Sama sampota bhagava to arahato sama sampota sanamo tassa bhagavato arahato sampuddhassa. โอเคเรายังเรียนពីមុនយើងអត់យល់ពាក្យយើងនិយាយម្លឹកតិចថាពាក្យបាតិមោក្ខៈលោកប្រាប់ថាពាក្យបាតិមោក្ខៈហ្នឹងគឺសិក្ខាបទសីលំសិក្ខាបទសិលសិក្ខាបទពលគឺសិលហ្នឹងឯងណាឬក៏សិលពលគឺសិក្ខាបទហ្នឹងឯងសិក្ខាបទាំងអេវៈសីលំសិក្ខាបទសីលំមានន័យថាសិក្ខាបទសិក្ខាបទហ្នឹងប្រែថាម៉េចប្រែថាជាទីតាំងនៃការសិក្សាការប្រព្រឹត្តទីតាំងនៃការប្រព្រឹត្តគឺសិលហ្នឹងឯងណាគឺពាក្យបាតិមោកហ្នឹងគឺអង្គធម៌វាបានដល់សិក្ខាបទសិក្ខាបទសិលណាហើយអាសិក្ខាបទសិលហ្នឹងវាមិនបានឈ្មោះថាបាតិមោកលោកបញ្យលតទៀតថាតញ្ញៈយោនាងបាតិរកតិតੰមោខេតិមោចយតិអបាយាទិហិទុខេហិណាតស្មាបារិមកន្តិវុចតិលោកប្រាប់ថាបុគ្គលណាដែលរក្សានៅវាហ្នឹងយល់ទេយើងនិយាយស្រួលស្ដាប់វាហ្នឹងគេគឺសិក្ខាបទសិលហ្នឹងបុគ្គលណាដែលរក្សានៅសិក្ខាបទសិលហ្នឹងអញ្ចឹងអាពាក្យបាហ្នឹងប្រែថារក្សាយល់ទេបាតិបាតិបូកនឹងបាតិរកតិបាតិនឹងប្រែថារក្សាបុគ្គលណាដែលរក្សានៅបាតិមោកនឹងបាតិមោកនឹងបុគ្គលណាដែលរក្សាសិក្ខាបទសិលនឹងសិក្ខាបទសិលនឹងអីគេនឹងញ៉ាំងជន់នឹងឯងឲ្យរួចផុតពីទុកទាំងឡាយមានអបាយជាដើមព្រោះហើយដូច្នោះបានគេហៅវាថាគេហៅសិក្ខាបទសិលហ្នឹងថាជាបាតិមោកតើណាប្រែថាសិក្ខាបទសិលដែលរក្សានៅបុគ្គលអីគេរក្សានៅខ្លួនហ្នឹងឲ្យរួចផុតពីទុកទាំងឡាយមានអបាយភូមិជាដើមលោកហៅថាបាតិមោកអញ្ចឹងមកពីពាក្យបាតិបូកនឹងពាក្យមោក្ខៈយល់ទេមោក្ខៈនឹងមកពីមុចៈធាតនៃបច្ច័យណានៃឬនៃបច្ច័យអត់ទេអនិយៈនេះគេខៃឯងគេខៃអត្តរបស់នៃតែសត្វដើមវាមកពីនៃបច្ច័យអញ្ចឹងវាមកពីពាក្យពីរគុំគ្នាពាក្យថារក្សានៅបុគ្គលដែលរក្សានៅសិក្ខាបទសិលនឹងមួយនឹងពាក្យថាញ៉ាំងបុគ្គលដែលរក្សានៅសិក្ខាបទសិលនឹងឲ្យរួចផុតមួយគេហៅវាថាបាតិមោកយល់នៅគេហៅរបស់នឹងថាបាតិមោកមានន័យអញ្ចឹងណាហើយបាតិមោកហ្នឹងទៅមុខទៀតគេប្រាប់វាថាបាតិមោកហ្នឹងគេសង្វរណាំងសង្វរណាំងហ្នឹងគេសង្វរោការសង្រួមនឹងឯងកិរិយាសង្រួមគឺការសង្រួមនឹងឯងសង្វរណាំងប្រែកិរិយាសង្រួមអកិរិយាសង្រួមគឺការសង្រួមហើយការសង្រួមអីគេអាការសង្រួមគឺជាឈ្មោះនៃអីគេ
នៃកិរិយាមិនប្រព្រឹត្តកន្លងនៅកាយនឹងវាចាកិរិយាមិនប្រព្រឹត្តកន្លងនៅសិក្ខាបទដែលប្រព្រឹត្តទៅតាមកាយវាចាអាការមិនប្រព្រឹត្តកន្លងនឹងឯងភាសាមនុស្សសាមញ្ញគេនិយាយថាស្ងរួមយល់នៅហើយបាទតែមកគឺជាឈ្មោះនៃការស្ងរួមនឹងយល់បាទតែមកខមេវៈសង្វរោបាទតែមកក៏សង្វរោអាបាទតែមកនឹងឯងគឺជាតួសងរួមនឹងតួធាតស្ងរួមពិតប្រាកដគឺបាទតែមកនឹងហើយអាបាទតែមកនឹងគឺស្អីគេសិក្ខាបទសិលណាយល់ណាតេណបរិមោកសង្វរេណសង្វុតោបរិមោកសង្វុតោបុគ្គលដែលរស់នៅដោយការបុគ្គលដែលសង្រួមដោយការសង្រួមគឺបរិមោកសង្វរៈគឺបរិមោកដែលគេហៅថាសិក្ខាបទសិលនឹងឯងបុគ្គលនឹងឈ្មោះជាភាសាបាលីហៅថាបរិមោកសង្វរៈសង្វុតោប្រែថាម៉េចជាអ្នកសង្រួមដោយការសង្រួមមិនក្នុងទេដោយការសង្រួមគឺពួកគេចងវកហៈអត្តកថាចងវកហៈអេវៈទៅក្នុងមិនកើតអារបស់ហ្នឹងគឺរបស់ហ្នឹងយល់ទេខ្មែរយើងចេះតែប្រែតាមការគិតភាសាខ្លួនឯងទេគេចងជាអវៈធិរណៈច្បាស់ចាស់ហ្នឹងកណាអវៈធិរណៈមកប្រែក្នុងមិនកើតមិនមែនតបពុរិស័កសមាសប៉ុណ្ណាអត្តន័យវាខុសគ្នាហើយដល់ឧបកតោសមណកតោអត្ថោអភិថាជាអ្នកសង្រួមហ្នឹងអីគេសង្វុតោហ្នឹងគឺឧបកតោចូលតគិហ្នឹងគេដល់ព្រមដល់ហ្នឹងយល់នៅលោកខៃតគ្នាអញ្ចឹងហ្នឹងចាប់ដើមចេះមើលបលីនិយាយយកមកអើដល់វិហរតិតិពាក្យថាវិហរតិនេះយើងប្រែថារស់នៅហ្នឹងអិរិយតិគឺញ៉ាំងអិរិយាបថទាំង4ឲ្យប្រព្រឹត្តទៅហ្នឹងឯងគេហៅរស់នៅហើយអើដាក់ហៅបងថារស់នៅអីគេរស់នៅក្រុងភ្នំពេញមានន័យថាក៏ដេកផងដើរផងអង្គុយផងឈរផងនឹងឯងយល់ទេវារស់នៅមានន័យអញ្ចឹងអាហ្នឹងគេខៃជារបៀបមិនមែនខៃសតថៈទេខៃអញ្ចឹងគេហៅខៃជាអធិបាយថៈណាខៃនេះមិនមែនខៃជាសង្តថៈឯងបើខៃខៃជាសតថៈវាត្រូវវិនឹងវាវិឈិនតថ្វាយណានេះហរៈហ្នឹងគឺហរតិអីណាអញញេណអញ្ញងអិរិយាប្រធាំងឯណាហនតិតិហរតិឯណានេះវិញឆ្ងាយហ្នឹងគេចងវកហៈបែបសត្វដើមអានេះគេចងវកហៈគេខៃបែបអធិបាយថាថាមនុស្សសាមញ្ញគេហៅថាប្រើអិរិយាបថណាតើនៅអូយទៀតហើយលោកបាក់ប្រាប់ថាម៉េចអាចារ្យកោចារសម្បណ្ណោតិអធិអាចារោអធិអនាចារោវាមាននឹងពាក្យអាចារ្យនិងអនាចារ្យនៅក្នុងបទថាអាចារ្យសម្បណ្ណោហ្នឹងបើយើងនិយាយពាក្យថាប្រដល់ព្រមដោយអាចារ្យកោចារ្យហ្នឹងអញ្ចឹងតើមានពាក្យនៅក្នុងហ្នឹងតើតែនិយាយអាចារ្យផងនិយាយអនាចារ្យផងយល់ទេស្អីយើងមកស្គាល់ថាស្អីទៅជាអាចារៈស្អីទៅជាអនាចារៈណាមកទៀតតថកតមោអនាចារោយល់ទេ
ស្អីជាអនាចារគេថាកាយកៈកាយកោវិតកម្មោវាចសិកោវិតកម្មោកាយកៈវាចសិកោវិតកម្មោគឺពាក្យថាអនាចារនឹងគឺអីគេគឺការប្រព្រឹត្តកន្លងដែលប្រព្រឹត្តទៅតាមផ្លូវកាយនិងការប្រព្រឹត្តកន្លងដែលប្រព្រឹត្តទៅតាមផ្លូវចិត្តនិងការប្រព្រឹត្តកន្លងទាំងផ្លូវកាយនិងផ្លូវចិត្តអាយ៉ាងវុចតិអនាចារោយល់ទេអានឹងគេហៅអនាចារប្រព្រឹត្តការប្រព្រឹត្តកន្លងពាក្យថាបច្ចេកទេសមួយទៀតគេហៅអនាចារយល់អានេះប្រព្រឹត្តអនាចារអស់ឯក្នុងមួយអេនេះដល់កាយកោកាយបូកនឹងអ៊ីកៈបច្ច័យហ៎អ៊ីកៈហ្នឹងប្រែថាស្អីដែលជាប់ពាក់ព័ន្ធប្រកបព្រមប្រព្រឹត្តទៅហ៎អញ្ចឹងវិតកម្មោរីវិតកមៈរីកិរិយាប្រព្រឹត្តកន្លងដែលប្រព្រឹត្តទៅក្នុងកាយអាខ្មែរយើងនិយាយអាប្រព្រឹត្តទៅក្នុងកាយហ្នឹងប្រហែលតាមផ្លូវកាយនិយាយចឹងសាខ្មែរយល់ទេអវាចសៈវាចសៈប្រែថាវាចាហ្នឹងវាចសៈបូកនឹងអ៊ីកៈមតិខ្លះថានិកៈចឹងទៅហើយថាទៅអ៊ីកៈនិកៈអត់ដូចគ្នាណាតែប្រកាន់ឲ្យសំខាន់យើងដឹងថាវានេះវិតកម្មោរីរីកាប្រកឡងតាមអីតាមផ្លូវវិជាតែម្ទៀតរីកាប្រកឡងទាំងផ្លូវកាយផងផ្លូវវិជាផងអានឹងឯងគេហៅវាថាអនាចារនោះអាយ៉ាងរីអវ័យដែលបាននិយាយរួចមកហើយនេះឯងណាវុចតិត្រូវលោកហៅអនាចារោថាជាអនាចារតាប៉ិតអាយ៉ាងវុចតិអនាចារោតិតែគេមិនបាច់ដាក់ទៀតទេអ៊ីតិមកញញហើយទៀតយល់អ្វីដែលពោរួចមកហើយគេហៅថាអនាចារត្រូវលោកហៅថាអនាចារយល់នៅអស្អីគេទៀតអានឹងពាក្យបកស្រាយពាក្យបន្តពីនឹងទៀតលោកយល់ទៀតហ៎សัพពំបិទុសិលយ៉ាងទុសិលយ៉ាងរីភិវៈនៃបុគ្គលអ្នកមានសិលគឺទុសប្រទុសហើយណារីភិវៈនៃបុគ្គលអ្នកមានសិលគឺទុសប្រទុសហើយណាអីគេយើងប្រែភិបជាអ្នកទ្រុសិលណាភិបបើប្រែតាមរបៀបវកហៈគេមែនតើរីភិវៈនៃបុគ្គលអ្នកមានសិលគឺទុសប្រទុសហើយណាសព្វពំពេសំបីទាំងអស់ណា
ប្រែមិញក៏អត់មានខុសទេភាពជាអ្នកបន្ទូសិលហ្នឹងគឺប្រែយកខ្លីទៅយកគេតែប្រែតាមវឹកហៈប្រែដូចខ្ញុំសពៀមពេសំបីទាំងអស់អនាចារោឈ្មោះថាអនាចាអាទ្រុសិលទាំងអស់ហ្នឹងគេហៅអនាចាអឺរងឯអនាចាឯងមិនតោះរឿងស្រីប្រុសមួយបានហៅអនាចាទេអត់ទេទ្រុសិលទាំងអស់ហ្នឹងហៅអនាចាបាទដែលរៀនស្អីគេអត្តនីទានយប់ឡើងហ្នឹងគ្មានណាគេរួចទេសាច់ចោងអាចំបងលីយ៉ាងតែបាញ់វ៉ៃមករៀនបងមលីឥឡូវគាត់បានសេះពិសេសមួយក៏លែងគិតគ្រូជាប់សេះលែងជាប់គ្រូចំរៀបទៅប៉ារីសលែងពាក់អាវសប៉ារីសមកអ៊ីធេកចោវេលុទានេនវាបតតានេនវាឧបផលៈសិណានៈតន្តកថាទានេនវាចាឌុកម្មញតាយៈវាមុខៈសុបសុបយតាយៈវាបារិផឌុតាយៈវាចង្កៈបេសនិកេនវាអញ្ញតរេនអញ្ញតរអញ្ញតរេណវាពុទ្ធបដិកតេណវាអបរិកតេណមិឆាជីវេណជីវិតង្កបេតេអយ៉ាងវុចតេអនាចារោមួយលោកប្រាប់ថាឲ្យតែទ្រុសសិលទាំងអស់ហ្នឹងភាវៈនៃបុគ្គលអ្នកទ្រុសសិលហ្នឹងគឺសុទ្ធតែជាអនាចាយលោកថាម៉េចអ៊ីធៈអេកចោកាត់បាត់អ៊ីធេកចោកាត់បាត់អ៊ីធៈអេកាច់អេកចោរីបកុលពួកខ្លះអ៊ីធៈក្នុងសាសនានេះឬក្នុងលោកនេះបានក្នុងសាសនានេះអូខេឈ្មោះអីគេបងអីបងផកបងស្លឹកតយឈ្មោះអីបងនៅក្នុងនេះលោកប្រែប្រួរលោកថាអឺអ៊ីធៈក្នុងសាសនានេះណាអេកចោរីអ្នកបុសអឺអ្នកបុសលិមួកពោះខ្លះពួកខ្លះអេកចោណាអ្នកបុសអក្រក់ពួកខ្លះណា
ចូលទាំងអស់យើងគេចរួយយើងខ្សែគប់មកសត្វអ្នកអញ្ចឹងទាំងអស់ហើយបានកាប់ពេតិជីវិតជីវិតាំងជីវិកាំងយ៉ាងជីវិតកាប់ពេតិឲ្យសម្រេចឬក៏ថាចិញ្ចឹមជីវិតប្រែជាប់គ្នាពីរហ្នឹងថាជីវិកាំងកាប់ពេតិប្រែចិញ្ចឹមជីវិតណាមិច្ឆាមិច្ឆាជីវេនវីណាអរេអានឹងភ្ជាប់ពាក្យលើប្រែសិនប្រែលើសិនជីវកាំងជីវិតជីវកាំងយ៉ាងជីវិតកាប់ពេតិឲ្យសម្រេចណាប្រែលើដល់អីគេអឺវេលុទានេនវីដល់ការឲ្យនៅវេលុវេលុនេះគេប្រែថាអាស័យឲ្យអាស័យក្តីអាស័យឲ្យកំពុងអីហ្នឹងឲ្យគេយកធ្វើផ្ទះធ្វើសបាយហ្នឹងឲ្យឲ្យលោកប្រាប់ថាឲ្យហ្នឹងដើម្បីអីគេឲ្យគេដើម្បីគេឲ្យបច្ច័យ4មកវិញបច្ច័យ4មិនមែនលុយទេណាដើម្បីគេឲ្យឲ្យបើមកវិញអាឲ្យអញ្ចឹងវេលុទាននេនវាឲ្យអីគេអាស័យឬបំពង់ដល់កិរិយាឲ្យអាស័យឬបំពង់ណាវេលុវេលុវ័នប្រិយអាស័យអាស័យក្តីអីគេបតតានេនវាដល់ការឲ្យនៅអីគេបតមកប្រែថាស្លឹកការឲ្យនៅស្លឹកក្តីឲ្យទៅត្រឹមត្រូវមិនហ្នឹងតែមានអនុគ្រោះឲ្យបច្ច័យ4ដែរពេលខ្លះតែអ្នកដែលអនុគ្រោះបានដូចជាមេដាបេដាដូចជាអឺណ៎នេះសាច់ញាតិខ្លះបានខ្លះអត់សាច់ញាតិបានណាហើយនឹងវិយាវចៈអ្នករវល់រឿងលោកអញ្ចឹងមែនជាដាក់ឲ្យប៉ាណាប៉ាណីបានទេអត់ទេលេខលេខច្រឡំឲ្យលេខច្រឡំបង្កើតអង្គការឲ្យហ្នឹងអត់ទេនឹងមិនរឹបអស់អ្នកបួសត្រូវធ្វើឯណាឲ្យនិយាយគ្នាច្បាស់លាស់អ្នកបួសឲ្យដឹងអ្នកបួសណាយើងធ្វើចេះធ្វើតើយើងពាក់ផ្លាករូបភាពថាជាអ្នកបួសតែក្នុងធម៌វិន័យអត់ទេអូនអ្នកបួសក្នុងសាសនានេះអត់ដែលលោកគោរពយ៉ាងនេះដែលជាភិក្ខុល្អលោកអត់ធ្វើទេរឿងចឹងចឹងណាឃើញចែមសុខពងជេរលងសាមសជាកាយខាងជេរមិននឹកឃើញគាត់ជឿនឹកឃើញពាក្យសារគាត់ដែរគាត់ថាអាអ្នកខ្លះគ្រូអភិធម្មទំសឹកថ្មីថ្មីទៅសុជសុជគ្នាមកផ្លែតកូនកើតងាងាយគាត់ចេះពាក្យអញ្ចឹងគាត់នឹកឃើញកាយរបស់គាត់មកណា
បងថាដឹងបានអីពុផៈពុផៈផ្កាឃើញមានអីខ្លះបល័យមានអីខ្លះអីណាពុផៈបលៈសេនាណៈតន្តកថាទានេនវាដល់ការឲ្យនៅផ្កាផ្លែឈើគ្រឿងលៀបតន្តៈតន្តកថានឹងឈើស្ទុនខ្លះសេនាណៈបល័យដីកាខែមិនដីកាបងថារៀនរួចហើយណារៀនហើយម្ដងហើយណារៀនហើយឡើងភ្លេចវិញអស់ហើយបងឯងភ្លេចអីតវាយគ្រូភ្លេចដែរបរៀននៅក្នុងសាលអស់ហើយមែនណាសាលរៀនដល់ណាដល់ណីទៀតបងអាបងឥឡូវឈប់ចូលរៀនសាលហើយបងអូបងនំគេខ្លាចគ្រូបាញ់គ្រូបាញ់ហ្នឹងជះមកគ្រូវិញតែអាអាគ្រូគ្រូទៀតអូតែគុំសពកែមែនជះអាគ្រូគ្រូទៀតអើវងចេះច្រើនណាចុះគ្រូវាសឹកគ្រូធំហ្នឹងព្រះអង្គណរិនផងព្រះអង្គតារាផងគ្រូវណ្ណៈផងហ្នឹងណាគ្រូប្លោកផងថាគ្រូកពូលគ្រូអស់ហើយរឿងអីមិនចេះមកខ្មាស់គេមិនចេះបងអឺបងបងតាគ្រូក៏ភ្លេចដែរចាំរកសភើអត់ឃើញចាំមើលដីកាហ៎ជិលបើក iPad ហ្នឹងដីកាលោកខៃតែម៉េចអានេះភាគ2នេះទី1
ចុះរកឃើញដៃណាចេះដោយការឲ្យនៅផ្កាពុផៈណាពុផៈផ្កាផលៈប្រែផ្លែសិណានៈប្រែថាម៉េចគ្រឿងលៀបតន្តន្តកัตថៈឈើស្ទុនទានេណប្រែការឲ្យវាប្រែក្តីណាទៀតអានេះបាឌុកម្មញតាយវាដោយភាពជាអ្នកប្រព្រឹត្តមិនទៀបខ្លួនខ្លះខ្លះក្តីដូចគ្នាណាខ្លះខ្លះហ្នឹងក្តីដល់ក្នុងនេះប្រែមិនខ្លះអានេះមែនប៉ាចាចាឌុកម្មញតាយវាណាដោយភាវៈនៃបុគ្គលអ្នកនិយាយណាលើកតម្កើងនៅទាយុដោយទម្លាក់ខ្លួនលើកតម្កើងទាយុដោយទម្លាក់ខ្លួនអត់មានទេណាប្រតិបខ្លួនឯងដោយភាវៈនៃកិរិយាញ៉ាំងគេឲ្យសប្បាយចិត្តញ៉ាំងគេឲ្យពេញចិត្តនឹងខ្លួនចាឌុកម្មញតាយៈណាលោយយល់មកដោយភាពជាអ្នកប្រព្រឹត្តមិនទៀបខ្លួនលោយតែខ្មែរយើងប្រែលើកតម្កើងគេសរសើរគេទៅប្រទាបខ្លួនឯងទៅចាឌុកម្មញតាយៈបងបន្ថោនចឹងអត់ទេអត់មត់មិនមែនអត់និយាយទេអត់មត់ហ្នឹងគាត់ថាគ្រឹតគេតែបងថាណែគេហៅស្រីឆ្នាអង្គគេហៅស្រីស្លូតអូខេវេលុទានេនវាបតតានេនវាពុផៈផលសិណានៈតន្តតន្តកថាទានេនវាចាឌុកម្មញតាយៈវាមុខៈសុបយតាយៈវាសុបៈនឹងប្រែសម្លមុខៈនឹងប្រែថាស្ដែកស្លស្ដែកណាដែកបាយមានន័យថាមុខខ្មែរប្រែមិនដល់មានភាពជាអ្នកមានសម្ដីដូចជាសម្លសម្ដែកបាយខ្លះណា
ភូមិប្រថាអមនេបាមមញាយឿបេណោហេណេទូទោនុអមូអសុអមិនឈីទូទុយិភិភិនលកោអូខេដោយភាវៈនៃបុគ្គលជាអ្នកមានសម្ដីដូចជាសំឡណាមានការពោលមានវាចាណាមានសម្ដីដូចជាសំឡសម្ដីបាយណាហើយមិនទៅអាសំឡសម្ដីបាយហ្នឹងអត់ដឹងទេអើសំឡសម្ដីបាយហ្នឹងមានន័យថាម៉េចនិយាយត្រូវតិចខុសច្រើននិយាយត្រូវតិចខុសច្រើនអាសម្ដីបាយមិនទុនល្អីលីយល់ទេអញ្ចឹងអារិញអាជនជាតិគេហ្នឹងជនជាតិឥណ្ឌាថាអីអានេះនិយាយដូចអ្នកអាពួកអាសដៃបាយគេភាសាគេអញ្ចឹងណាចឹងមានន័យថានិយាយត្រូវនឹងវិតិចខុសនឹងវាច្រើនគេហៅថាដោយភាវៈនៃបុគ្គលអ្នកអីគេមានសម្ដីដូចសណ្ដែកបាយប៉ារិអីគេប៉ារិអាមួយប៉ាមួយចាខ្លួននេះប៉ារិភតយតាយវិប៉ារិភតវិមានន័យថាប្រែថាម៉េចខ្មែរដោយភាពជាអ្នកចិញ្ចឹមកូនអ្នកស្រុកវិញមើលដីការខៃទីសិនដីការបងមលីអីក៏មិនចេះថាអណ្ដាតវិញអ
ប៉ារិកអីគេមែនប៉ារិកបដោអូប៉ារិកបតៈនេះមកប៉ារិកបតៈប៉ារេសាំងទីរកេប៉ារិកហរន្តោប៉ារិកផដាសកម្មាំងប៉ារិកអូភិវតធិដ្ឋនយៈបច្ច័យចុះអត្ថភិវតធិដ្ឋប្រែថាទង្វើនាំទៅនៅកូនអ្នកដតីទង្វើនៃក្រានាំទៅនៅកូនអ្នកដតីសាអេវៈប្រិអេវៈប្រិសាអេវៈប្រិភតិយតាអលង្ការអលង្ការអលង្ការណាតិអលង្ការណាតិគុគុលាទិរកៈប្រិហនសេតព្រះប្រហណសេតាំងនាមាំងជាឈ្មោះនៃការនាំទៅនៅទីរុក្នុងត្រកូលដែលមានប្រកាត់ដតតែអីមើលនៅប្រាប់ថាម៉េចដៃកាដូចងែគូតាងែគូតាងសាតាងសាសិលីពីពីទុតិសន្តិភិញនេះធិនធិនសោយទុតិអភិភិញអូខេអឺអានេះមានន័យមានន័យថាចិញ្ចឹមជីវិតដោយការអីគេណាដោយការមើលការខុសត្រូវនៅកូនរបស់អ្នកតន្ត្រីក្នុងន័យថាជួយមើលកូនជួយមើលកូនគេដោយមានការប្រដាប់តាក់តែងគ្រឿងអលង្ការជាដើមដល់កូនគេដែរឲ្យតែងខ្លួនចេះល្អហើយចេះល្អស្លៀកពាក់ចេះល្អអីហ្នឹងអាហ្នឹងការចិញ្ចឹមជីវិតដោយការចិញ្ចឹមរៀបរយដោយគ្រឿងអលង្ការផ្សេងផ្សេងហ្នឹងគេហៅថាបរិភតតាយៈបរិហ្នឹងគឺណាបរិហ្នឹងសំដៅទៅលើបរៈហ្នឹងឯងណាតើប៉ិតវាមកពីបរៈភតៈហើយបោនយៈណាដល់អាបរៈហ្នឹងគឺទៅត្រូវប្រតិវាទៅជាអាទៅវាខ្លាចជាបរិទៅធ្វើឲ្យយើងគិតមកពីពាក្យបរៈបរៈប្រែកូនបរៈប្រែថាដតីណាភតៈហ្នឹងគឺអ្នកដែលត្រូវគេចិញ្ចឹមកូនរបស់អ្នកដតីយល់ទេអញ្ចឹងមានន័យថាយើងជួយមើលថែកូនវាណាមើលថែដោយការប្រដាប់ប្រដាប្រដាប់ប្រដាគ្រឿងអលង្ការណាគេហៅថាបរិភតិយតាយវាអាហ្នឹងក៏មិនបានទេណាជាងខៈពេសនិកេណវាណានឹងអាចអញ្ចឹងដែរមែនតា
សុំនៅវត្តម្យ៉ាងឯងយើងសម័យរូបភាពទេអាហ្នឹងចង់និយាយថានៅក្នុងតកូលគេហ្នឹងគឺយើងទៅបណិបណៈទៅជួយមើលថែតកូលគេជាប្រភេទលោកទៅបញ្ចប់គេហៅបញ្ចប់បច្ចែងកុហកណានិយាយរកគេធ្វើចេះធ្វើចោះតែងខ្លួនចេះទៅស្អាតខ្វាយមកគោអាហ្នឹងណាតែស្និទ្ធស្នាលគ្នាទៅធ្វើអារឿងហ្នឹងមែនទេហើយរហូតដល់ញាតិញោមខ្លះបើថាមិនមានលោកមកទេមិនអស់ចិត្តទេចាំលោកមកជួយប្រាប់ចាំលោកកូនមកថាអញ្ចេះថាអញ្ចោះសិនចាំបានខ្ញុំចេះនាំថាកុំទៅក្បែរលោកពេកតែនិយាយព្រោះលោកថាឯងហ្នឹងនេះទៀតទៅកុំក្បែរទៅយូរយូរទៅវាស្និទ្ធស្នាលគ្នាពេកទៅវាលែងកូនធွာនេះធွာវាលែងជាលោកអស់ទៅណាយល់ទេដល់វាលែងជាលោកទៅនិយាយដូចមនុស្សសាមញ្ញតោះអារឿងខ្លះរឿងបោះកុហកកុំលែងគិតដែរយល់ទេតោះបរិភតយតាយវាចង្កពេសនិកេនវាប្រែមែនណាដោយចង្កប្រែថាស្មងជើងណាពេសនៈប្រែថានាំទៅនាំទៅដោយស្មងដោយកិរិយាដោយកិច្ចទទួលទលោមៀងខោអសីបាអសីអបាខាន់ទៅញុភិញអានឹងឧទាហរណ៍ថាណ៎នេះពលគឺការនាំសាសនាបរិសាសនាមានន័យថាម៉េចនាំសាមានន័យថានាំសាពីនេះទៅនេះសាសនាបរិសាសនាលោកខៃលោកថាម៉េចលោកថាម៉េចទេសាំងទេសាំងកហ៊ីណាំងគៀមន្តរៈទេសន្ត្រាទីសុសាសនបដិសាសនហរណំការនាំទៅប្រែមកវិញថាការនាំទៅនៅសម្បត្តិណានឹងសម្បត្តិត្រឡប់ក្នុងណារបស់កុហកនោះនោះណាកន្ទីគេកន្ទីទាំងឡាយមានគៀមន្តរៈកន្ទីទាំងឡាយមានចន្លោះស្រុកជាដើមនាំសម្បត្តិពីផ្ទះនេះទៅដល់ផ្ទះនោះហើយនាំត្រឡប់ពីផ្ទះនោះមកផ្ទះនេះអានឹងគេហៅថាចង្កពេសនិកៈការនាំទៅដោយស្មងណាការនាំសារទៅដោយស្មងប្រែពាក្យបញ្ចូលមកការនាំសារនាំសម្បត្តិចត់ម៉ាយទៅដោយស្មងអូយបាតានេះកាត់ទៅខុសវាក់ទៅព្រិលទៅព្រិលទៅវោះហើយណាមុនត្រូវម៉ាច់ដាក់ទៅដល់ដល់នេះមកនេះអត់នេះដាក់ទៅដូចចង់យ៉ាប់យល់ទេអេអត់ទេបាញ់ណាគេមកបាញ់
ដល់កនិយាយស្រំថានេះជួយបញ្ជូនសារជួយបញ្ជូនសម្បត្តិទៅមកហ្នឹងដោយស្មងជាងកពេសនិកេណវីណាអញ្ញតរៈអញ្ញតរេណៈអឺមានន័យថាម៉េចអញ្ញៈអញ្ញៈអញ្ញតរៈអញ្ញតរេណវីអត់មានវីណាមានវីអត់តានេះពុវិជ្ជាវិសេសណៈឡើយពុទ្ធបដិគតធេណអឺហើយបានមិច្ឆាជីវេណវីអានេះអា3អា2ពាក្យនោះគឺជាវិសេសណៈរបស់ពាក្យថាមិច្ឆាជីវេណវីណាដោយកិរិយាចិញ្ចឹមជីវិតមកដល់លិមួកដល់ខុសការដល់ការចិញ្ចឹមជីវិតខុសដែលព្រះដ៏មានប្រភាកត្រង់អឺតេះឌីលបដិគតធេណដែលដែលព្រះមានប្រភាកត្រង់តេះឌីលហើយអញ្ញតរៈអញ្ញតរេណវីដែលជាណាមួយណាមួយវិសេសណៈរបស់ពាក្យថាមិច្ឆាជីវេណណាមួយណាមួយក្តីអឺនៅក្នុងអាពាក្យណាមួយណាមួយក្តីនេះគេចង់និយាយថាវាមានអីគេមានអាអ្វីដែលសំដែងរួចហើយដោយពាក្យវាវាមិញហ្នឹងមកក្រុមទៅហើយក្រៅពីហ្នឹងនៅមានវិជ្ជកម្មអឺវិជ្ជកម្មផន្ធាគិរិកកម្មអឺបិណ្ឌបណ្ឌៈបដិកអឺបណ្ឌៈបដិបណ្ឌកម្មសង្ខៈបច្ចយៈស៊ីសិសិឌីពីស៊ីស៊ីសិសាស៊ីវងដោមែនអូខេពាក្យអញ្ញតរេណអញ្ញតរេណវានឹងកន្លែងនឹងនៃពិសេសរបស់គេណាមានន័យថាអេតេសាំងវាវេលោកខៃថាដោយអ្វីដូចដែលអញ្ញតរៈណាមួយណាអញ្ញតរេណក៏ណាមួយដោយណាមួយណាមួយណាណាមួយណាមួយស្អីគេអាណាមួយក្នុងអ្វីដែលបានរៀបរាប់មកតាំងពីវេលុទាននៃណវាហ្នឹងណាមានពាក្យវាវាណាមួយហើយក្រៅពីនោះទៀតមានអញ្ញតរេណទៀតមានវិជ្ជកម្មវិជ្ជកម្មហ្នឹងមានព្យាបាលរោគអីគេវិជ្ជប្រែប៉ែតណាកម្មផនឌាគារិកកម្មណាផនឌាគារិកហ្នឹងទៅជួយធ្វើជាអ្នករក្សាឃ្លាំងឲ្យគេជួយមើលការខុសត្រូវឃ្លាំងគេណាហើយបណ្ឌៈបដិបណ្ឌកម្មបណ្ឌៈបដិបណ្ឌកម្មហ្នឹងគឺសំដៅទៅលើស្វែងរកដំបាយឲ្យគេណាយកដំបាយពីគេហើយឲ្យទៅរកដំបាយគេវិញណាហើយដល់ពេលសង្ឃុបបាទៈសង្ឃុបបាទៈមកពីសង្ខៈឧបាទៈចេតិយុបាទៈបតបដ្ឋបណាទីណាងវាមិច្ឆាជីវេណជីវិតកម្មកប្បណៈកកម្មានឹងអញ្ចឹងមានន័យថាម៉េចសង្ឃុបាទៈសង្ឃុបាទៈនេះប្រែថា
ចាត់ចែងចាត់ចែងនៅបច្ច័យ4របស់សង្ឃណាហើយចាត់ចែងនៅបច្ច័យ4ដើម្បីចេតិយជាដើមយល់ទេអាការដែលចាត់ចែងទាំងហ្នឹងគេហៅថាអញ្ញតរៈអញ្ញតរេណប្រែថាដល់ណាមួយណាមួយណាអាទាំងអស់ហ្នឹងបើឧទាហរណ៍ដូចអាក្រោយសង្គុបាទៈអីហ្នឹងការចាត់ចែងរបស់សង្ឃហ្នឹងកណាចាត់ចែងដោយសម្គាល់ថាធ្វើដើម្បីសង្ឃដើម្បីអីយកលេះអញ្ចឹងណាធ្វើដើម្បីឧបដ្ឋាកដល់ចេតិយតម្កល់តម្កល់ទំនុកក្នុងចេតិយអីអញ្ចឹងតែធៀបពិតគឺមែនក្នុងន័យហ្នឹងទេយកលេះអស់ហ្នឹងដើម្បីចិញ្ចឹមជីវិតប្រកាសធ្វើនេះធ្វើនោះហ្នឹងអាហ្នឹងចូលទាំងអស់ចូលក្នុងមិច្ឆាជីវៈទាំងអស់យល់ទេហើយនឹងសបោខ្ញុំចូលនឹងដែរកសាងសាលារៀនណាតើឈប់ប្រកាសអាវងត្រូវការឡានមួយពីអាប់មិញគេហាមរឿងរបស់សង់រឿងរបស់ចែកដីយើងត្រូវការឡានមួយគ្រឿងពុនល្ងូតែរឿងឡានស្អាតឯងខ្ទេចឡានឯងអស់ហើយពីរគ្រឿងហើយវាអត់ឡានដឹកអីវ៉ាន់គួយតែស្ដាយឡានបងមលីពួកអង្គចង់ទិញឡានបងមលីទិញមានលុយណាស់មានលុយកសាងអើយចាំគ្រូទៅប៉ាន់ចិត្តត្រូវចង្កបេសនិកេណវាណាអញ្ចឹងកន្លែងនេះអញ្ញតរៈអញ្ញតរេណពុទ្ធបដិកុទ្ធេណមជ្ឈាអាជីវេណវាដោយការចិញ្ចឹមជីវិតខុសណានីមួយណានីមួយនេះគេបែកចែងពាក្យអញ្ញតរៈណានីមួយរួមនៅក្នុងដីកាលោកខៃយកទាំងអាលើរៀបរាប់ហើយថែមទាំងអីគេវិជ្ជកម្មអីផ្សេងផ្សេងទៀតអរិយសារលុយកាក់ឲ្យគេរិះសាររបស់របស់ឲ្យគេទៀតណាក្នុងដីកាលោកខៃដែលព្រះពុទ្ធទាំងឡាយទ្រង់តែដៀលហើយខ្លះអាយ៉ាងវិតកម្មោរីកិរិយាប្រព្រឹត្តកន្លងនេះឯងវុចតិគឺលោកហៅអនាចារោថាជាអនាចារៈយល់ទេអញ្ចឹងលោកបញ្យល់ពាក្យអនាចារមុនបងលោកប្រាប់ថាអត្រុសសិលទាំងអស់ហ្នឹងគឺអនាចារហើយតែថែមទៀតខ្លាចមិនច្បាស់សំបីតែការចិញ្ចឹមជីវិតខុសហ្នឹងក៏ជាអនាចារដែរហើយលោករៀបរាប់ពីព្រោះនៅក្នុងមិច្ឆាជីវៈហ្នឹងមានច្រើនអញ្ចឹងលោកលើករាប់ពីសំបីឲ្យនៅអាស័យស្លឹកឈើអីឲ្យគេនឹងឲ្យនៅអាស័យឲ្យស្លឹកឈើឲ្យផ្កាឲ្យគ្រឿងលាបឲ្យទៀតឲ្យឈើស្ទុនឲ្យតាមរដ្ឋមិញរបស់សល់ទៅករីវាខុសរឿងក៏បានដែរមិនចេះតែឲ្យយល់អានឹងសត្វតែរឿងនេះហើយទៅមុខទៀតលើឡើងលើទៀតនេះឲ្យអានឹងឲ្យធ្វើអីទៀតមានសម្ដីដូចជាអីគេមានអ្នកបថាគេបន្ទាបខ្លួននឹងដោយភាពជាអ្នកប្រព្រឹត្តបន្ទាបខ្លួនហើយសរសើរការីវាសណាចា៎ហើយអ្នកមានសម្ដីដូចសន្លោសម្ដែងបាយហ្នឹងគឺនិយាយខុសច្រើនត្រូវតិចណាទៀតហើយប្រតិធ្វើជាអ្នកចិញ្ចឹមកូនគេអ្នកស្រុកហ្នឹងក៏មិនបានដែរយល់ណាហើយនិយាយចឹងឥឡូវប៉ះពាល់ទាំងអស់មែនណាព្រោះផ្សារជាប់នឹងសង្គមពាក្យ
អឺគាត់ពោលទៅតាំងខ្ញុំចាំមានគេមានចែកនៅក្នុងវិន័យមាននិយាយកន្លែងហ្នឹងដែរអឺសង់នៅដីក្រៅសង្ឃវាសង្ឃវាហ្នឹងវាអាចនៅក្នុងដីវត្តឬក៏តែតុងបែងវាត្រូវបែងចែកឲ្យដាច់សូនគេធ្វើកបិយកុតិអីនេះដើម្បីឲ្យហ្នឹងគឺបរិស័ទអាចទៅស្នាក់បានតែយើងមិនឯងកន្លែងវត្តណាយើងនេះយើងសាលាអរបាទបាទតើវត្តមានកន្លែងនេះតើមានកន្លែងទទួលអកន្តកៈធ្វើបានតែកន្លែងសម្រាប់អកន្តកៈហ្នឹងវាពាក់និយាយចំទៅបើជាមួយការិយាវាហ្នឹងគឺមិននេះមកបើយើងកាន់ទៅអក្រិតហ្នឹងហើយបាទប៉ុន្តែកន្លែងអឺកន្លែងសម្រាប់កើថាអ្នកកើភាសាបច្ចេកទេសបលីហៅកបិយគុតិមិនគេទេអាហ្នឹងសម្រាប់សង់ទៅឲ្យការិយាវាសនៅមួយជាងហ្នឹងផ្សេងដាច់តម្លៃដូចកន្លែងចក្រានបាយកន្លែងអញ្ចឹងអាហ្នឹងរឿងផ្សេងគ្នាអាហ្នឹងពេលស្នាក់ក្នុងបានតែមកកន្លែងសង់អត់បានទេមកជាមួយសង់សិក្ខាបទលោកដូចរងថ្ងៃនេះដេកមួយភាសាឲ្យមកទៅជ្រុលដេកលើសម៉ោងទៅប្រហែលរាត្រីហ្នឹងត្រូវក្រោកមិនទាន់រាត្រីក្រោកនេះហ្នឹងត្រូវបាត់លើដូចជាភ្លេចបាត់យូរពេកដូច3រាត្រីហ្នឹងមករាត្រីភ្លេចខ្ញុំអត់ច្បាស់អនុសម្បត្តិនេះដូចពួកលោកតិតតិតនេះដេកនឹងក្រោមនេះបានទេតែលោកអត់ភ្ញាក់ខ្លួនឯងហ្នឹងកន្លងរាត្រីលោកត្រូវបាត់ឡើងប្រុសក្រោយអនុសម្បត្តិមិនចាំបាច់ស្រីស្រីឬអត់បានទេតែអនុសម្បត្តិហ្នឹងគឺម្ដៅលើសាមណេរណាសាមណេរហើយនឹងនេះប្រុសនេះបាសាតាមនេះសាមណេររៃអីនោះសនុខសម្បត្តិណាមានក្រោកឲ្យបានមុនអរុណរះអឺដូចជាខ្ញុំភ្លេចដូចជាទី3ហ្នឹងថ្ងៃទី7ហ្នឹងភ្លេចបាត់ទេទី3ប្រហែលជាទី3ខ្ញុំអត់ច្បាស់វិន័យខានយូរពេកភ្លេចអស់ហ្នឹងត្រូវក្រោកឲ្យបានមុនអញ្ចឹងបានទេលោកត្រូវបាត់រងថ្ងៃរឿងតំពីជប៉ុឡើងតំពីស្អីអូញ៉ៃញ៉ៃដែលយើងធ្វើកឋិនសិនមានរឿងអីទេមានដើម្បីមិនយកជិបត្រៃជីវនទៅតាមតែអញ្ចឹងត្រូវយកត្រៃជីវននឹងជាប់ខ្លួនជានិច្ចមកនិយាយចាំទៅប្រសាទនឹងលោកគឺអត់ឲ្យញ៉ៃញ៉ៃគ្នាមកតែយើងមិនចូលចែកញ៉ៃញ៉ៃរងឯងតែអ្នកដែលចូលចិត្តជាញ៉ៃញ៉ៃជាមួយលោកជាងគេខ្ញុំតាំងពីឆ្លងកាត់ជីវិតដើររៀនសូត្រក្រៅមកឃើញខ្មែរយើងនឹងជាងគេស្និទ្ធស្នាលលោកនៅភូមិឯងមិនសូវទេលោកមិនសមមិនសូវក្បែរគ្នាទេដាច់នៅគាត់មិនសូវទេមានដែរណាមិននិយាយថៃមិនសូវដែរខ្មែរយើងស្និទ្ធលឿនហើយប្រពៃនេះប្រទេសប្រហែលហ្នឹងខុសគ្នាទាំងអស់ខ្មែរយើងជួយចិត្តសូត្រភូមិទៅណាចឹងអង្គុយថ្មិចណាមានប្រពៃនេះផ្សេងៗគ្នាតែនឹងរឿងចំណោចចិត្តទេព្រោះឯងភូមិៀកភាកច្រើនចូលចិត្តទៅខ្មែរយើងចូលចិត្តធ្វើទៀនណាធ្វើទៀនរក្សាសិលអីហ្នឹងអស់ហើយភូមិៀកគេចូលចិត្តកម្មដ្ឋាន
អញ្ចឹងទៅចុះចាអង្គុយថ្មីច្រើនជាងយើងការរៀនសូត្រដែលយើងរៀនធម៌មកហានភាគយៈសិលឯណោះណាចេះថេតិសិលឯណានិពេធៈសិលដល់ភាគច្រើនយើងអស់ត្រឹមតែធ្វើទានផុតពងលោកនឹងច្រើនណាយើងអត់ទៅមុខរួចណាទៅមុខរួចក្រៅពីនឹងឯងចឹងបើនិយាយវាលៀបសការៈខាងចឹងគឺខ្មែរសម្បូរជាងគេមកប្រទេសកាន់ពុទ្ធសាសនាបែបថេរវាទហ្នឹងថៃក៏ដល់ដែរសម្បូរចឹងថៃមានទ្រពមែនតែពីមុនយល់ថាអាចថៃខ្លាំងជាងយើងដោយសារគេសម្បូរសบายដល់ពេលឥឡូវសុខយើងសម្បូរសบายដល់ហ្នឹងយើងខ្លាំងហ្មងតែខ្លាំងមែនមានន័យខុសតែយើងជាប់អាហ្នឹងខ្ញុំនិយាយថាគាត់ហ្នឹងច្រើនជាងគេពួកដូចលោកហើយយើងប្រព័ន្ធណាបច្ច័យ4លោកច្រើនច្រើនណាខុសពីពួកភូមិាខុសពីអីទាំងអស់ភូមិាទោះបីណាមានមិនក៏មានប្រព័ន្ធណាលោកច្រើនណាលោកបើថាកថាបានចពោមួយពោមួយអាចចពោមួយលៀងណាអស់ហើយហើយមួយលៀងនឹងយកទៅលក់ទៅលក់អត់គ្រប់ធម៌វិន័យលក់ទៅប៉ះណាខ្ញុំមួយឆ្នាំបាននឹងមួយគាត់លក់លក់បានមក10រៀល10ឡាយទាំងអស់តែជំនាន់ណាអត់មានទេនិយាយទៅលៀបសការៈហ្នឹងក៏អត់ខ្មែរយើងសម្បូរជាងគេអញ្ចឹងអាខ្មែរយើងបកកសាលារៀនអត់បាក់ឯលោកយើងមើលតែកន្លែងយើងទៅហ្នឹងមានពិបាកចង្ហាន់ឲ្យតែរៀនពិតប្រកបខ្លាចតែយើងមិនរៀនពិតប្រកបទេតើណាអញ្ចឹងឲ្យបរិយាទៀតស្រោតយើងអត់បងខ្សោយខ្លាំងយើងជាពិសេសរឿងបែបប្លៃខ្សោយតោះទៅមកទៀតអត់ខ្សោយខ្សោយទេចឹងអាចារ្យស្គាល់ឲ្យតែនិយាយស្រួលស្ដាប់សរុបមកវិញថាឲ្យតែប្រព្រឹត្តទុសិលនឹងចិញ្ចឹមជីវិតខុសហ្នឹងគឺសុទ្ធតែអាចារ្យទាំងអស់តើណាហាជីវិតខុសហ្នឹងតាំងពីមិញរៀបរាប់រឿងរបស់អនេសនៈធររឿងរបស់កុលទុសកៈដែលរៀបរាប់ក្នុងនេះមកមិញសិនរឿងបទុតកោលទាំងអស់គេហៅបំផ្លាញសទ្ធារបស់បរិស័ទការបទុតកោលភាសាបាលីហៅកុលៈទុសកៈណៃទៅលើការបំផ្លាញសទ្ធាដល់ពេលឲ្យគេទៅគេមានជាស្លាសច្ចៈធរអីគេថាលោកឲ្យអញអើយក្រែងចិត្តលោកយកប្រគេនវិញយល់ទេអូលោកខំប្រឹងជួយបញ្ជូននេះទៅឲ្យអញជូនសារទៅឲ្យនេះនោះអ្នកនាំធួនាំអីហ្នឹងគឺសតក្បែរចូលអាហ្នឹងទាំងអស់ហ្នឹងដែលបងអន់ចិត្តមិនស្រួលចូលព្រាមឃើញលុយបាំងមុខហើយចូលហ្នឹងនិយាយទៅជាន់តកឯងយាបងតែយើងសប្បាយគ្រប់គ្នាពេញចិត្តឲ្យលោកធ្វើអញ្ចឹងពេញចិត្តឲ្យអ្នកនាំធ្វើអញ្ចឹងអាវងវាល្អរហូតខ្លាញ់ណាក៏វាល្អដែរអាវងនឹងអាតុលាដូចគ្នាចឹងបើមិនបានតបមកឲ្យយើងប្រកែកតិចមកអស់ចិត្តវាត្រូវការតមួយផ្លែតសិនតោះ
ទៀតអានឹងគេហៅថាអាចារ្យទាំងអស់មេណាចាអាយ៉ាងវុចតេមើលបើបល័យបងបើបល័យក្នុងឆាត់បាត់ឆាត់អីចឹងវុចតេអាណាចារោអូខេតដ្ឋអាណាចារោរួចហើយណាអាយ៉ាងវុចតេអាណាចារោតដ្ឋកតមោអាចារោចុះដូចម្ល៉េះហៅថាអាចារៈវិញគឺថាកាយីកោវិតកមោវិចសិកោអវិតកមោវិកាយិកវាចសិកោអវិតកមោអយ៉ាងវុចតេអាចារោដែលហៅថាអាចារៈហ្នឹងគឺការកិរិយាមិនប្រព្រឹត្តកន្លងដែលប្រព្រឹត្តទៅតាមផ្លូវកាយផ្លូវវាចានិងផ្លូវកាយនិងផ្លូវវាចាហ្នឹងគេហៅថាអាចារៈសពុបិសីលសង្វរោជាអ្នកសង្រួមគឺសិលនឹងឯងជាអ្នកការសង្រួមគឺសិលនឹងឯងនិយាយត្រង់ថាមានសិលនឹងឯងអាចារោឈ្មោះថាអាចារ្យអិទ្ធិកច្ចោអ្នកវេលុទានេអ្នកវេអ្នកបតៈអ្នកពុភៈអ្នកផលៈអ្នកសិណានៈអ្នកកន្ធតថាទានេអ្នកវេមានន័យថាដាក់អ្នកពីមុខមកណាតែបត់បល័យដាក់អ្នកដូចចម្លែកដល់ឲ្យចង់ចម្លែកមកទេវាធម្មតាវាដូចអត់ត្រូវដាក់អញ្ចឹងតែខ្សែតែមួយតើចងវាជាសមាសទៅចប់ហើយតែលោកមិនដឹងមិនលោកបាទលោកមើលបល័យច្បាប់ឆាត់ទេមកបតនអ្នកបតៈអ្នកពុភៈអ្នកផលៈអត់ដៃគាត់ឈ្មោះសួរលោកបល័យមិនសូវស្រួលហ្នឹងបដិសេធតាតាមពិតបើដាក់បិយលៈល្អជាងអ្នកចាទានេអ្នកមកអ្នកបតៈទានេអ្នកអីចឹងណាអ្នកបតៈទានេអ្នកពុភៈទានេអ្នកតាមពិតបល័យគឺលោកចង់ស្អីចឹងឯងអ្នកផលៈទានេអ្នកសេនាណៈទានេអ្នកចឹងណាអ្នកតន្តកថាទានេអ្នកវាបើដាក់ចឹងបានវានេះដល់ដាក់អ្នកឲ្យអត់វិភ័តលីងទៅងល់ចឹងណាអូខេមានន័យថាម៉េចអត់ឲ្យអត់ឲ្យអាស័យអត់ឲ្យស្លឹកឈើអត់ឲ្យផ្កាអត់ឲ្យផ្លែឈើអត់ឲ្យគ្រឿងលៀបអត់ឲ្យឈើស្ទុនណាមិនលើកដំកើងព្រោះបើខ្លួនឯងមិនប្រើស្អីដូចស្អីបាយមិនចំកូនអ្នកស្រុកមិនអីចឹងទៅមិនបញ្ជូនសារដោយស្មងមិនអីគេមិនចិញ្ចឹមជីវិតដោយមេឆាជីវៈដែលប្រមានប្រភាកត្រង់តេះឌីលដាក់ណាមួយណាណានេះមួយអានេះគេហៅថាម៉េចអាចារ្យគឺប្រព្រឹត្តល្អ
អមិញមិនប្រាប់ថាមានពាក្យអាចារ្យគោចារ្យសម្បណ្ណោលោកបកត្រៃពាក្យហ្នឹងជាអ្នកដល់ព្រមដោយអាចារ្យនិងគោចារ្យឥឡូវអាចារ្យនិងគោចារ្យហ្នឹងគោចារ្យហ្នឹងអីគេចាំមើលគោចារោតេអដ្ឋិគោចារោអដ្ឋិអគោចារោវាមានទាំងគោចរនិងអគោចរតថកតមអគោចារោនិយាយវាអគោចរមុននេះមានន័យថាម៉េចអគោចរនឹងអ៊ីធិអ៊ីធេកច្ចោវេសិយាគោចារោវាហោតេវិធវាវេសិយាគោចារោណាវិសយាគោចារោប្រែមិនស្រីគេអានេះវិវេសិយៈនេះវិសយៈនេះស្រីគេការដែលមិនទៅកាន់ទីរបស់ស្រីគេអត់ទេមែនត្រឹមវិវេសិយៈស្រីផ្កាមីហីវិសយៈប្រស័យផ្កាមាសវេសយៈនេះມັນចូលការដែលទីដែលມັນគួគោចរណាអាគោអគោចរៈហ្នឹងប្រែថាទីអត់គួទៅកន្លែងអគោគឺអត់គួទៅទីអត់គួទៅគឺកន្លែងរបស់ស្ត្រីផ្កាមាសក្តីស្ត្រីវិធវាវិធវាហ្នឹងស្ត្រីមេម៉ាយក្តីថលកុមារិកាថលកាមកមកកំមចាស់ក្តីអត់ឲ្យទៅទីកន្លែងមិនគួរទៅណាអាគោចរហ៎កំមក្មេងបានថលកុមារិកាណាបណ្ឌកៈបណ្ឌកៈហើយនឹងភិក្ខុណីអឺត្រូវនិយាយបណ្ឌកៈហ្នឹងវារឿងត្រូវនិយាយច្រើនផ្ទុយភិក្ខុណីហើយបាណៈទៀមស្រាបាណាគិរៈហ្នឹងគឺថាទៀមស្រាកន្លែងអត់ត្រូវទៅណាចាំមានអីខ្លះមានម្ដងទៀតបនស្រីចាស់ស្ទើអីហើយហ្នឹងទៀមស្រាហោតិសង្សដ្ឋវិហរតិរាជុហិរាជមតេហិតធិយេហិតធិសាវកេហិអណលោមិកេណសង្សកេណយានិបណតានិកុលានិអសទ្ធានិអបសន្នានិអនេអអនុបាណភូតានិអកោសកៈប្រភិសកានិអនត្ថកាមានិអហេតកាមានិអផាសុកាមានិអយោគៈអយោគៈខេមកាមានិភិក្ខុណាំភិក្ខុណីណាំឧបាសកាណាំឧបាសិកាណាំតថារូបានិកុលានិសេវតិភជ្ជតិសែបគប់នឹងចូលតគៀអាពាក្យភជ្ជតិនឹងប្រែចូលតគៀអយិរូបាសតិនឹងចូលតក្បែរដូចគ្នាណាអាពាក្យនឹងមានន័យដូចគ្នាណាសេវតិសែបគប់នឹងភជ្ជតិបយិរូបាសតិណាអាយ៉ាងវុជតិអគោចរោប្រែយកយកយកផ្អែអស់ហើយតាលោកបយោប្រែមកអានប្រែមក
ងសាសនានេះវេសិកាគូចារោចោតេវាជាអ្នកចូលទៅកាន់សម្រាប់ស្រីកាមីក៏មានវិញ្ញាណធម៌កុមារិកាបានបរិការពីក្នុងរៃបាណាគីរៈគូចារោវិហោតេជាអ្នកប្រាជ្ញទៅកាន់សម្រាប់ស្រីមេម៉ាយក្រុមហ៊ុនកាទៅពីផងនៃដំណើរវិសាមរៀនគ្រប់គ្រងវិរជូហេសាសនាវិយហរតេវិនៅក្រឡោប្រឡងហើយដោយព្រះរាជាទាំងឡាយក៏មានរាជាមហាហេតេសាសនាថាវិហរតេវិនៅក្រឡោប្រឡងហើយដោយពួកអាមាទាំងឡាយក៏មានតតកាយហេតេសាសនាថាវិហរតេវិនៅក្រឡោប្រឡងហើយដោយពួកទេកាយពួកអន្តរថៃអោបាណៈភូតានិពាក្យនេះព្រោះដែលមិនមែនជាដំបូងមែនទេចឹងអីទៅប្រាប់ពីម៉េចที่ส่งในตู้ตัวยีกันยีตุงเกะโดย
ភីមួយយូរហើយលោកនេះទេវនឹងឈឹងមកខាងគុំណាមានន័យថាមែនអឺអណោបាណភូតានេះជាតកូលដែលមិនមែនជាអណ្ដូងទឹកណាដែលសំណៈគួចូលទៅទេអមថាលោកស្រីទឹកព្រោះណាលោកស្រីទឹកលោកត្រូវការទឹកទឹកគឺអីគេទឹកដោយបច្ច័យ4ណាមួយហ្នឹងគេហៅទឹកដល់ពេលលោកធ្វើដំណើរផ្លូវទៅលោកត្រូវការទឹកធម្មតាទៅត្រូវការទឹកគឺត្រូវម្ដងហើយតែបើយើងចូលទៅក្នុងតកូលដែលអត់មានសធានហ្នឹងគេហៅថាមែនជាម្ដងតោះណាបងវ៉ាន់ដូចតែគ្នាហ្នឹងគាត់ប្រើពាក្យឲ្យផ្សេងគ្នាគេហៅថាពាក្យថាពាក្យថាអបសន្នានិប្រែថាមិនជ្រះថ្លាពាក្យហ្នឹងដល់អសទ្ធិធានិប្រែថាអត់មានសធាពាក្យហ្នឹងដូចគ្នាគាត់ថាវេវចនៈនឹងគ្នាថាសំដៅទៅលើការដែលមិនមានការជឿដោយការជឿនៅកម្មនិងផលរបស់កម្មតែប៉ុណ្្នឹងហើយមតិខ្លះក៏លោកខៃពាក្យថាអបសន្តណានិហ្នឹងគឺដោយសារការមិនជ្រះថ្លាក្នុងគុណបរតនត្រ័យគេហៅថាអបសន្តណានិយកពាក្យអបសន្តណានិប្រែថាដែលមិនជ្រះថ្លាហ្នឹងគឺមិនជ្រះថ្លាក្នុងគុណបរតនត្រ័យយល់ដល់ពេលជឿលើកម្មផលគេប្រើពាក្យអសទ្ធានិមិនជឿលើកម្មផលយល់ទេដល់អកោសវត្ថុហេអកោសកានិជេវៈនេះភយៈទស្សនេនសច្ចណៈសន្តិចនកានិចៈនេះអដ្ឋង្គនអិច្ចន្តិតេអនត្តកានិអិច្ចន្តិតេអនត្តកាមានិលោកខៃពាកមិនខៃពាកទេប្រហែលមិនប្រាថ្នាហ្នឹងឯងមិនប្រាថ្នាប្រយោជន៍ហ្នឹងឯងគឺហៅថាអហេតកាមានិអីណាដែរពាក្យដោមិនត្រាដែរអត់ឃើញថៃអត់ឃើញថៃពាក្យនោះឃើញអាពាក្យឯងចង់មើលមិនថៃពាក្យចង់មើលថៃញ៉ាប់មកដីកានេះអត់ដឹងចិត្តថាគេទាល់អីទាល់អីទេដីកានេះមិនខៃសោះយល់ទេក្រៃនេះយល់ទេស្រុបមកវិញថាពាក្យថាទីគូទីអគូចហើយអគូចនោះគឺសំដៅទៅលើកន្លែងទី1កន្លែងស្រីបនទៅបានទេលោកនឹងការងារអីទេកន្លែងហ្នឹងគេបរិភោគកាមគុណស្រីប្រុសណាទីអកូចអីទៀតទៅណាទៀតកន្លែងស្រីមេម៉ាយហ្នឹងក៏អត់ឲ្យទៅដែរព្រោះខ្លាចត្រូវគេចោតយល់ហើយចុះមិនក៏ត្រីកំមុំឲ្យទៅមិនមែនថាត្រីកំមុំហ្នឹងរត់តែលេងបានទៀតហើយតែត្រីកំមុំពាកច្រើនសម័យគេកាលគេនោះកណាកំមនៅជាមួយម៉ែឪតែអញ្ចឹងលោកអត់ហាមទេណាដល់ពេល
ថលកុមារិកានេះគឺកមុំចាស់គេស្បែកធម៌កូនក្មេងធាត់កូនហែងកម៉ាប់ណាកុំចាស់ដល់នៅយូរយូរអត់ប្តីមិនធាត់អញ្ចឹងមន័យទៀតមានន័យថាស្ត្រីហ្នឹងនៅអាកាមគុណពេញបិបធាត់ដោយកាមគុណអូខេតោះទៅមកទៀតពីខោណៃហ្នឹងក៏តើអត់បានដែរទីអាគូចោមអាចលោកទៅតែឯងបានឯងខោណៃមន្តកៈខ្ទើយហ្នឹងក៏ទៅរមបានដែរអាចចាប់លោបបាត់ឡើយណាអីទៀតពីស្រាណាបាណកៀរៈទៀមស្រាក៏ទៅអត់បានដែរហើយយើងរងថ្ងៃទៅបរិញ្ញធលដល់អ្នកលក់ស្រាដល់ទៀមស្រាបងមលីចិត្តមានមកយល់ទេតែផឹកស្រាចាចារីជូហេសាងសាថាវិហារតេវានៅច្បូកច្បន់ច្បូកច្បល់កិច្ចការងារប្រទេសជាតិអត់បានទេណាអ្នកបួសអត់អាចមករវល់អីរឿងបរិញ្ញាទេណាតែសតិអកោចរទាំងអស់អត់មានទៅមកញញៃជាមួយបរិញ្ញាណារាជអាមាត្យរាជមហាមតេហិសង្សតោវិហារតេហ្នឹងក៏នៅច្បូកច្បល់ដែរពួករាជអាមាត្យហ្នឹងពួកមន្ត្រីរាជការហ្នឹងគេហៅរាជអាមាត្យហ្នឹងណាក៏អត់បានដែរយល់ទេហើយឥឡូវទៀតតថេហិសង្សតោវិហារតេនៅច្បូកច្រឡោកច្រឡំដែរពួកមានមិឆាតថេពួកដេរថៃហ្នឹងក៏អត់អត់បានដែរយល់ទេអត់មានមិនសាយគប់ជាមួយអីទេតតតន្ត្រយៈសាវកេហិសង្សតោវិហតេនៅជ្រលោកច្រឡំដោយសាវៈរបស់អន្តរថៃក៏អត់បានដែរហេអានានុលោមិកេណសង្សកេណសង្សតោវិហតេវានៅជ្រលោកនៅជ្រលោកច្រឡោកច្រឡំដោយអីគេភាពស្អាតរមួតសង្សកៈហ្នឹងគឺកាយសង្សកៈប៉ះសង្កេតគ្នាណាសង្សតោប្រែថាសង្សដ្ឋៈសាលីឡំគ្នាដោយអាការៈប៉ះទង្គិចគ្នាដែលមិនគួរណាដែលមិនគួរនៅជាដោយភាពស្អាតរមួតដែលមិនដ ோம் មិនសមគួរជាមួយនឹងតើវត្តមានពាក្យជាមួយនឹងដូចជាគេណាក៏បានដែរវាបណៈម្យ៉ាងវិញទៀតកូឡានីរីតកូលទាំងឡាយតានិយានិនោះឯណាអសធានិតកូលដែលគេអត់មានសធាអត់ជឿលើកម្មផលក៏ណាអបសន្នានេះដែលមិនជ្រះថ្លានឹងគុណប្រពុតប្រធមប្រសងក៏មិនទៅដែរអណោបាណភូតានិវាជាបុគ្គលដែលមិនមានយេតកលដែលមិនជាអណ្ដូងនៃសមណៈកើតហើយក៏មិនគួរដែរអកោសកៈប្រេភាសកានិជាអ្នកជេរប្រតិចផ្ដាសាជាអ្នកដែលជេរប្រតិចដោយអកោសៈដោយវិធីជេរ10យ៉ាងអកោសៈវត្ថុ10យ៉ាងអាអ្នកប្រកាយជេរហ្នឹងក៏មិនឲ្យទៅក្បែរដែរដូចគ្រូណាអីជាដើមក៏មកក្បែរយល់ទេអនត្ថកាមានិអ្នកប្រាថ្នានៅកម្មមិនជាប្រយោជន៍ណាជាអ្នកប្រាថ្នា
ការងារមិនជាប្រយោជន៍អហិតកម្មានិជាស្នានកម្មមិនមែនជាគុណអហិតនឹងប្រែថាអហិតប្រែថាប្រយោជន៍អណថាប្រយោជន៍ដែរអហិតនឹងប្រែថាសេចក្តីចម្រើនស្នានកម្មមិនដែលមិនដែលមិនចម្រើននៅកម្មដែលមិនចម្រើនមិនមែនជាគុណកំប្រែប្រែដែលមិនចម្រើនកម្មដែលមិនចម្រើននេះលោកបងអហេតកាមានេះនឹងប្រែថាអ្នកប្រាថ្នានៅកម្មដែលមិនចម្រើនវិញលោកបងកែលោកបងនៅកម្មមិនចម្រើនអូខេអផាសុកកាមានេះអ្នកប្រាថ្នានៅសក្តិមិនសុបាយអយុខខេមកាមានិប្រាថ្នានៅសក្តិមិនប្រាថ្នានៅសក្តិផ្សេងចាក់យុគៈភិក្ខុណាងដល់ភិក្ខុទាំងឡាយផងភិក្ខុនៃណាងដល់ភិក្ខុនៃទាំងឡាយបាសកាណាងដល់បាសកទាំងឡាយផងបាសកាណាងដល់បាសកទាំងឡាយផងហ៎អត់ប្រាថ្នានៅការចេញចាក់វត្តដាក់នឹងដល់ភិក្ខុនឹងកុំតែក្បែរណាតែនិយាយមួយពួកមិឆាតថេនឹងអង្គាយទេយល់ណាស់អានសតតិអគោចរទាំងអស់សោវិខោរិវិខោនោះសេវតិរមេសេសេវតិគឺថាភជតិភជតិគឺថាភជតិតែងគប់រោគភជតិគឺថាបញ្ញិរូបាសតិបញ្ញិរូបាសតិរមេចូលទៅអង្គុយចិត្តទៅគប់ខ្សែគប់ក៏បាក់ខ្សែគប់ក៏មិនបានទៅគប់រោគក៏មិនបានទៅអង្គុយក្បែរក៏អត់បានដែរកូឡានេះនៅតកូលទាំងឡាយតថារូបានេះដែលមានសភាពដូចនោះអាយ៉ាងណារីអ្វីដែលបានពោលរួមមកនេះអាកោចរោគឺជាវុចតិគឺលោកហៅអាកោចរោថាជាអាកោចរតើណាតើណាបងមិនខាន់មើលបល័យឃើញតិចតិចណាអាវងឯង5ឆ្នាំទៀតដឹងនឹងងប់ហ៎មិនចឹងងប់រាល់ថ្ងៃងប់រាល់ថ្ងៃអត់ដឹងអឺអាចចាំ5ឆ្នាំទៀតអាចចាំប្រហែលនឹងងប់ទៅអស់លីងអាកោសិកាថ្មីវាកើតឡើងម្ដងអាសញ្ញាចាស់ងប់អស់ហើយសញ្ញាថ្មីកើតឡើងម្ដងអមីវ៉ាល់ហើយយល់ទេតាមកមកចិត្តមកមួយហ៎មកមកមួយឈប់កូនសើឥឡូវមិនបានទេបើបងធីតាចប់ត្មងឯងរត់តែលេះលេះបន្តិចមិនបានលោកគ្រូអត់ស្រួលខ្លួនទេបន្តិចត្រូវតែលេះបន្តិចមិនបានទេលោកគ្រូត្រូវតែប្រៀនស្អីគេ
ម៉េចយើងមែនតើយើងរៀនធរនេះអត់ប៉ះគេអត់បានទេនិយាយថានិយាយធរកុំឲ្យប៉ះគេប៉ះកលេសមនុស្សទាំងអស់បាទប៉ះអស់តែគេថាអូលោកគ្រូបណ្ណាឲ្យប្រៀនកុំឲ្យប៉ះគេប៉ះមិនបើធរថាអញ្ចឹងប៉ះទាំងខ្លួនអ្នកប្រៀនទៀតនៅមកចាំមានណាសួរបន្ថោនបន្ថោនសួរបន្ថោនឃើញនិយាយណែម៉េចនេះអកោសវត្ថុ10យ៉ាងជេរទៅជេរពូជសាសជេរទៅឈ្មោះជេរតកូលជេរទៅកម្មទៅធ្វើជេរទៅការងារមានថាឲ្យអាការងារខោកទៀបឯងអញ្ចឹងអាការងារអាកម្មកោសំណងអាហ្នឹងហើយអាហ្នឹងគេជេរតែឥឡូវជេរមិនបានឥឡូវគឺប្រដាក់ងាប់សពេនជេរបន្តិចដោយសិលសាសអាពាធេនយើងឈឺច្រើនហ្នឹងគេជេរដូចជំងឺអាសពៈហ្នឹងគឺចំណេះវិជ្ជាហ្នឹងជេរចំណេះវិជ្ជាឯងអាមានចំណេះវិជ្ជាអនអញ្ចឹងប្រើចូលថារៀនអង់គ្លេសអារៀនអង់គ្លេសអនអញ្ចឹងទៅណាអាពាធេនលង្កេណជាដោយភេទលេសេណជាដោយកិលេសជាដោយលេសហ្នឹងតែលេសេណជាដោយលេសលិលិលេសជាដោយកិលេសកិលេសេណមែនលេសេណកិលេសេណជាដោយកិលេសអបតយាជាដោយអបតហើយនេណអកោសេណជាប្រតិចដោយពាកដល់ថោកទៀបផ្សេងទៀត
ហ្នឹងគេហៅអកោសវត្ថុអាមេលោកអាមេលោកហ្នឹងមកកន្លែងមីស្រីឆ្នាហ្នឹងមកកន្លែងងងហែងងក៏ប៉ុណ្ណឹងអូបងមកថាអញ្ចឹងខ្ញុំជេរមែនអានេះគេហៅអកោសវត្ថុហេតុនៃការជេរ10យ៉ាងកិច្ចមិនរួចពី10ទេមួយណាជេរតែជាតិជេរតែឈ្មោះតកូលមកជេរខ្ញុំជេរអាខ្នាក់អញ្ចឹងបន្តអញ្ចឹងញ៉ាំមែនណាអាគណៈថោកអញ្ចឹងទៅកុំសោះចេះចេះណោះបងមលីសប្រកាយជេនោះអាមួយនោះប្រកាយជេអាកូនសិស្សបងឯងកូនសិស្សបងឯងមកកូនសិស្សខ្ញុំកូនសិស្សបងឯងនាំមកហ្នឹងប្រាប់វានេះវិធីជេ10យ៉ាងឯងរៀនជេតាមហ្នឹងញ៉ៃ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 អីអាកនដំពងយកមួយណាលេសឆឹងអីងល់ណាហ៊ានបរៀនចឹងខ្លាចគេដំពងបរៀនមិនព្រួយវាដំពងអីងប់ចិត្តរួយមកចានេះចឹងមែនអាចជួយប្រៀនកូនចៅសុភាពនេះមកខ្ញុំសរសៃថ្ងៃមិញញ៉ាំអាស្អីហ្នឹងធ្វើទុកទៀតមកញ៉ាំស្លាញ់ស្គួនស្លាញ់ខ្លួនឲ្យស្គួនចំណៃឯងវាអត់ស្គួនចំណៃឃើញតែរបស់ក្លៀនដាក់បាច់ខលមកខលតែតិចតិចតោះគាត់ប្រាប់ថាយើងទៅថ្ងៃផ្ទុំថ្ងៃ6 16 17រដ្ឋបតនឹង50អូអត់ថាបាត់ឈ្មោះបាត់ឈ្មោះថលចៃឈ្មោះអីចឹងទៅទៅគាត់លោកតុកតលោកតុកតចឹងទៅលោកថលចៃលោកសង្ខេសេះលោកបរាជិកអីចឹងទៅចាំមកថាងងងចឹងទៅអត់ទេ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 
មិនទៅមើលក្នុងអត្តកថាលោកបុយលអស់តាជេមិនជេមិនមើលរៀនមើលខ្លួនឯងមករៀនមើលខ្លួនឯងខ្លះអាចចាំតែគ្រូប្រាប់គ្រូមានតែចាំអស់ណាគួរក្បាលឥឡូវឡើងកង្វល់ពេញណាអស់រឿងឯងចូលរឿងម៉ែអស់រឿងម៉ែចូលរឿងឯងគ្រប់សពអស់អស់មួយចូលមួយអស់មួយចូលមួយរឿងកូនសះរឿងអីណានេះទៀតចិត្តនេះដោះចប់ហ្នឹងវិញនឹងងប់ទំតនអរគុណអពិអាវងហ្នឹងឯមុនបានអាវងចេញសបុតជូនហោះឲ្យទៅអរគុណច្រើនជូនបងជូនសាល់តែផ្សាយធေါ်បានមកគ្រូសបុតជូនហោះអាវងសបុតរបស់អាវងចាំបានជីកមកអត់មានភ័យអីបន្តិចគាត់អាវងចេះច្រើនហើយទៅចែកកំណាត់មកចែកកំណាត់ពុទ្ធិយោកលិតោទោសោពុទ្ធោកម្មតតាំងមមន្ធម្មេកលិតោទោសោធម្មោតម្មបាសង្ឃេអោទោសោសង្ឃោកម្មតតាំង